បាទយើងបន្តទៅចាប់អរំអំពីសេចក្តីប្រកាសព័ត៌មានមួយរបស់ក្រសួងបរិស្ថានបានធ្វើការណែនាំចំនួន4ចំណុចបាទទៅដល់អញ្ញាធិការនិងប្រជាពលរដ្ឋចូលរួមតុបស្កាត់ការបំពុលខ្យល់នៅក្នុងរដូវប្រាំងនេះ ក្រសួងបរិស្ថានមានកាតព្វកិច្ចជំរាបជូនសាធារណជនបណ្ដាញសារព័ត៌មានជាតិនិងអន្តរជាតិឲ្យបានជ្រាបថានៅក្នុងដែររបបខ្យល់មុងសង្កពងបក់ពីទិសខាងជើងមកទិសខាងត្បូងនេះរដូវនេះក្រសួងបរិស្ថានបាននឹងកំពុងតាមដានយ៉ាងយកចិត្តទុកដាក់លឺគុណភាពខ្យល់ដោយប្រើប្រាស់ឧបករណ៍និងស្ថានីយ៍ត្រួតពិនិត្យគុណភាពខ្យល់បំពែកនៅទូទាំងប្រទេសចំនួន51ទីតាំងជាលទ្ធផល កិត្តមកត្រឹមថ្ងៃទី16ខែមករាឆ្នាំ2024ស្ថានភាពគុណភាពខ្យល់នៅកម្ពុជាមានភាពល្អប្រសើរគឺកម្រិតភាគល្អិតនិចល PM2.5 ស្ថិតចន្លោះពី18.03មៃក្រូក្នុង1ម៉ែត្រគីបទៅ21.43មៃក្រូក្នុង1ម៉ែត្រគីបដែលតិបជាងកម្រិតស្តង់ដារកំណត់គឺ50មៃក្រូក្នុង1ម៉ែត្រគីបជាមធ្យមនៅក្នុងរយៈពេល24ម៉ោងប៉ុន្តែម្ដងនេះដើម្បីធានាបានក្នុងការទប់ស្កាត់ការបំពុលខ្យល់ជាយថាហេតុនៅក្នុងរដូវប្រាំងនេះ សុមបរិធានបានចេញសេចក្តីជូនដំណឹងដល់អាភិបាលនៃគណៈអាភិបាលរាជធានីខេត្តជំរុញការអនុវត្តវិធានការតុបស្កាត់និងការកាត់បន្ថយការបំពុលខ្យល់សាធារណៈរุมៀន1អប់រំណែនាំប្រជាពលរដ្ឋកុំឲតដរៀនព្រៃវិលស្មៅសំណល់កសិកម្មគល់ជញ្ជ្រាំងសម្ ram សំណល់រឹងនិងការដុតសំណល់ផ្សេងៗទៀតនៅទីជំហរ2ចាត់វិធានការតុបស្កាត់សកម្មភាពដុតរៀនព្រៃដុតវិលស្មៅដុតសំណល់កសិកម្មដុតសម្ ram សំណល់រឹងនៅទីជំហរក្នុងការឆេះ ទីលានជាសម្រាប់3ចាត់វិធានការតុបស្កាត់ការហុយធូលីនៅការដ្ឋានសំណង់និងការដឹកជញ្ជូនសម្ភារៈសំណង់និង4ធ្វើការសម្អាតធូលីនិងធ្វើអនាម័យនៅតាមដងផ្លូវនៅទីសាធារណៈឲ្យបានជាប់ជាប្រចាំជាមួយគ្នានេះក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនិងក្រសួងបរិស្ថានក៏បានចេញសេចក្តីជូនដំណឹងស្តីពីវិធានការការពីនិងតុបស្កាត់ផ្លូវឆេប្រីដល់គ្រប់ស្ថាប័នមានសមត្ថកិច្ចរដ្ឋបាលថ្នាក់ក្រមជាតិមន្ត្រីរាជការក៏កំពុងប្រដាប់អាវុធសហគមន៍ សាសនស្សប្រសងនិងប្រជាពលរដ្ឋទាំងអស់ឲ្យបានចូលរួមពិករររៃក្នុងការកាពីសុបស្កាត់និងប្រយុទ្ធប្រឆាំងនឹងភ្លើងឆេះព្រៃដោយរួមសហការយ៉ាងជិតស្និទ្ធជាមួយអង្គភាពជំនាញក្រមអបាតក្រសួងទាំងពីរអាស្រ័យហេតុនេះសូមសាធិរណជនបណ្ដាច់សារព័ត៌មានជាតិនិងអន្តរជាតិមេត្តាជ្រាបជាព័ត៌មាន